Good morning, good afternoon, good evening, wherever you are, wherever you may be. This is Scott Bond coming to you via live broadcast number 123 to address to the TBC Private Society. ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំមកថ្ងៃនេះចង់មកជម្រាបណែនាំប្រាប់ដំណឹងដែលចេញមកនៅក្នុង blog ថ្មីហើយណាមួយទៀតខ្ញុំចង់ជម្រាបអ្នកដែលថា topic របស់ខ្ញុំថ្ងៃនេះចំណងជើងថ្ងៃនេះនាំមកបកប្រែនិយាយអំពីថាលុយ what is money and where does money come from, okay, and how does one value money, or in this case another word is that what gives money value, where does the value of money come from. So អញ្ចឹងហើយបានថាខ្ញុំមកថ្ងៃនេះចង់សួរអ្នកទាំងអស់គ្នាដឹងថាលុយនេះវាមានតម្លៃពីយ៉ាងម៉េចវាកើតមកពីយ៉ាងម៉េចហើយណាមួយទៀតដែលថានៅក្នុងអ្វីសម័យនេះនិយាយថាលុយដែលយើងរកបានសប្តាហ៍នេះវាមានតម្លៃមកពីណាហើយលុយនេះជាយើងចាយហ្នឹងគេថាលុយកដាស់អូខេហើយណាមួយទៀតយើងនឹងពិចារណាមើលលុយកដាស់ហើយនឹងជាលុយ cryptocurrency ជាលុយគេហៅ digital money លុយខ្សែភ្លើងឬពាក្យមួយទៀតដែលគេហៅថាលុយcell phone money ដែលថាលុយជាលុយ telephone ដែលថាយើងវាយចេញទៅមកតាម telephone ហ្នឹងលុយខ្សែភ្លើងហើយណាមួយទៀតដែលថាយើងដាក់មើលប្រកួតគ្នាមើលលុយកដាស់ហើយនឹងលុយ cryptocurrency ហ្នឹងតើវាខុសគ្នាយ៉ាងណាអូតើវាដូចគ្នាយ៉ាងណាអញ្ចឹងណាហើយណាមួយទៀតដែលខ្ញុំចង់ណែនាំនេះជានៅក្នុងសមាគម TBC នេះ okay, we are in the private society, so TBC is a private society cryptocurrency coin versus the market coin, which is like, for example, it's Bitcoin, Litecoin, Ethereum. There's thousands of coins out there, and by us understanding the different coins out there, so that you can also see and know and understand what's the value, what gives money or cryptocurrency value. Okay, នឹងហើយមិនថាតើឲ្យយើងយល់ដឹងតើលុយទាំងពីរហ្នឹងវាមានតម្លៃយ៉ាងម៉េចហើយណាមួយលុយហ្នឹងវាកើតចេញមកពីយ៉ាងម៉េចអូខេអ្នកណាគេអ្នកបង្កើតលុយហ្នឹងហើយលុយឲ្យយើងចាយសប្តាហ៍នេះអូខេវាមានអ្នកណាគេនឹងកាន់កាប់ហើយអ្នកណាគេនឹងដែលថានិយាយជាលុយកដាស់ប្រទេសមួយ
មានលុយកដាស់ខ្លួនឯង អូខេ ដូចជាអាមេរិកវាមានលុយកដាស់ជាលុយដុល្លារ ឥឡូវលុយនៅស្រុកខ្មែរជាលុយរៀល ប៉ុន្តែស្រុកខ្មែរហ្នឹងគេអាចចាយលុយដុល្លារបាន តើហេតុអ្វីបានគេអាចចាយលុយដុល្លារបាន ហើយចុះបើជានៅអាមេរិកវិញតើគេអាចចាយលុយខ្មែរបានអត់ ចាយអត់បានទេ ហេតុអ្វី ឥឡូវយើងពិចារណាមើល ចុះមិននៅស្រុកខ្មែរយើងចាយលុយដុល្លារបាន ហើយដល់ពេលនៅអាមេរិកយើងចាយលុយខ្មែរបាន តតែយើងដូរចេញទៅវិញ អញ្ចឹង ប៉ុន្តែបើយើងយកលុយទៅយកលុយដុល្លារទៅចាយនៅស្រុកខ្មែរ គេទទួលយ៉ាងធូរ ហើយណាមួយទៀតដែលថាឥឡូវនេះយើង compare មើលទៅយើងពិចារណាមើលទៅថាលុយលុយថ្មីដែលថាគេហៅលុយខ្សែភ្លើងលុយ telephone លុយ cryptocurrency ហ្នឹងវាទូទៅចឹង ប្រទេសនីមួយដែលថាគេនឹងអនុញ្ញាតដែលថាមនុស្សអ្នកមួយថាគេដឹងអំពីលុយ cryptocurrency នេះជាលុយតទៅមុខទៀតនៅក្នុងសង្គមសម័យនេះ បើយើងមិនជឿនលឿនតាមដែលថាលុយវាកើតចេញមកទេ ហើយតាមថាប្រទេសអ្នកមួយនឹងមានសិទ្ធិនឹងអាចយកលុយទៅចាយ ហើយដូចជានៅក្នុងសមាគម TBC នេះ យើងនឹងអាចយកលុយ TBC Kringle នេះទៅចាយទៅវិញទៅមកទូទាយតាមមនុស្សមួយទៅមនុស្សមួយ ប៉ុន្តែនៅក្នុងសម័យនេះនៅក្នុងលោកនេះ ប្រជាជនដែលថាដឹងអំពីលុយ cryptocurrency នេះវាមានភាគតិចណាស់ មានតែថា 1% ចុះ នៅ 99% នៅក្នុងមួយផែនដីនេះ គេមិនដឹងអំពីលុយ cryptocurrency លុយ digital នេះទេ ព្រោះអ្វី អ្នកខ្លះគេអ្នកក្រអត់មានចេះដឹងអត់មានបានរៀនដឹង ហើយអត់មានដូចថាអ្វីថា computer telephone អីនៅក្នុងអ្នកនៅស្រុកស្រែអញ្ចឹង អ្នកខ្លះហ្នឹងអត់មានដឹងអ្វីថាអត់មាន computer អត់មាន telephone ដៃអញ្ចឹងទៅក៏មិនបានរៀនចេះដឹងអំពីលុយថាលុយគេចេញថ្មីនេះលុយ electric លុយ cryptocurrency ហ្នឹងហើយណាមួយទៀតអ្វីដែលថារស់នៅដែលពិបាកក្រីក្រនៅក្នុងនៅរស់នៅស្រុកខ្មែររស់នៅស្រុកស្រែមិនដូចថា if you are in the poverty state or in the poverty country, not just in the poverty country or state, even here in the United States, you have still have poverty within the country, which is known for abundant, known for if you can dream it, you can make it come true. You can work for it, work toward it. Okay, but at the same time, there's a lot of poverty, a lot of homelessness. Why? Is a lot of poverty still in the United States. The 1% that control 99% of the wealth. Okay, if you are that 1%, your life is just abundant. You say and you do is different than the people who are in poverty, who cannot afford a meal a day, going to sleep hungry. អញ្ចឹងមិនថាម្នាក់មិនថាប្រទេសមួយដែលថាមានជឿនលឿនមានបបោច្រើននឹងវាអត់មានអ្នកក្រីក្រទេមានអ្នកក្រីក្រទូទៅប៉ុន្តែដែលថាដែលអ្នកដែលថានឹងកាន់កាប់លុយហ្នឹងគេនឹងមានសិទ្ធិ
ថាគេធ្វើអីជាបានចម្រើនល្អចម្រើនច្រើនចឹងទៅអ្នកក្រក៏ធ្វើអីក៏ដល់តែពិបាកព្រោះតែហើយអ្វីវាខ្វះលុយថាលុយហ្នឹងអឺអ្នកខ្លះគេថាគេនិយាយពាក្យថាពាក្យអាគេថាអាគេថាបើយើងឆ្លាញ់លុយណាស់លុយហ្នឹងធ្វើឲ្យយើងអាក្រក់ធ្វើប៉ុន្តែវាមានទាំងសងខាងបើចិត្តយើងល្អយើងមានលុយយើងទៅជួយអ្នកដែលថាខ្វះអ្នកក្របើអ្នកខ្លះទៅគេមានលុយគេអ្នកមានសែនលានទៅគេនឹងគេមិនគេថាគេមិនយកចិត្តខ្វល់ថាគឺថាគេមើលងាយអ្នកក្រគេមិនចង់ជួយអ្នកក្រគេថាអ្នកក្រទៅឲ្យគេចេះរកខ្លួនឯងអាហ្នឹងចម្រេះចេះអ្នកមួយទៅឲ្យខ្លួនឯងបើយើងក្រយើងខំរៀនឲ្យចេះដឹងយើងមានវិធីយើងមានចេះតម្រេះរកស៊ីបង្កើតការងារបង្កើតអ្វីដែលយើងអាចរកបានដល់អញ្ចឹងហើយនិយាយអញ្ចឹងប៉ុន្តែឥឡូវនេះដូចថាដែលអ្នកមាននឹងសានមាននឹងវាថាមិនមែនថាអ្នកទាំងអស់គ្នានឹងអាក្រក់ទេគេថាប៉ុន្តែដែលអ្នកខ្លះហ្នឹងដែលអាក្រក់ចង់មិនអោយប្រជាជនទូទៅមានដូចថានៅក្នុងស្រុកមួយហ្នឹងការងារក៏អត់បើយើងមិនចេះតម្រេះបើយើងមិនមានគំនិតហើយបើយើងចេះតែមិនដូចថារស់នៅតែមួយថ្ងៃអាហ្នឹងដូចថាយើងមិនចេះគិតតទៅមុខឲ្យវែងឆ្ងាយដូចថាយើងរកយ៉ាងម៉េចឲ្យរកមួយថ្ងៃឲ្យបានញ៉ាំរហូតកុំថារកមួយថ្ងៃញ៉ាំមួយថ្ងៃរកមួយថ្ងៃញ៉ាំមួយថ្ងៃខ្វះមួយថ្ងៃអត់មួយថ្ងៃអញ្ចឹងដូចថាសប្តាហ៍ថ្ងៃនេះនៅអាមេរិកដូចគ្នាអ្នកខ្លះដូចថាគេហៅគេថា living paycheck to paycheck គេថាcheck ហ្នឹងមិនទាន់ចេញមកផងយើងមិនទាន់បានផងលុយហ្នឹងយើងចាយអស់បាត់ហើយអញ្ចឹងមកថាសម័យនេះអ្វីដែលយើងរស់នៅហ្នឹងយើងរស់នៅដែលថាដល់ដែលពាក្យអាមេរិកពាក្យអាកាំងហ្នឹងគេថាthe debt society ថាយើងរស់នៅដល់មានដូចថាពាក់ព័ន្ធមកគេយើងទៅខ្ចីគេយើងអាលុយដែលយើងធ្វើការសប្តាហ៍ថ្ងៃហ្នឹងមួយថ្ងៃដូចថាមួយទឹកហ្នឹងយើងបានបង់បានបើកលុយមួយទឹកម្ដងព្រោះមួយខែយើងអាចបើកលុយដែលយើងធ្វើការហ្នឹងមួយខែបាន2ដងពីទឹកយើងបើកម្ដងអញ្ចឹងទៅដែលអ្នកដែលថាធ្វើការហ្នឹងដែលបានលុយហ្នឹងមកអាលុយដែលធ្វើការហ្នឹងមុននឹងយើងបានហ្នឹងចាយអស់ទៅបាត់ហើយអាហ្នឹងចេះតែចាយចេះខ្ជាយមិនចេះគិតតទៅមុខទៀតមិនយកចិត្តទុកដាក់ថាឥឡូវនេះយើងដឹងថាអាទិត្យក្រោយថាពីអាទិត្យក្រោយទៀត check យើងមកអាលុយដែលយើងបើកធ្វើការហ្នឹងវាធ្លាក់មកអញ្ចឹងហើយទៅយើងចេះតែគិតអញ្ចឹងយើងត្រូវពិចារណាមើលលុយមួយដែលថានឹងអាចរកបានហ្នឹងរកដោយពិបាកយើងដែលថាយើងយកម៉ោងយើងទៅដូរជាលុយហើយណាមួយទៀតដែលលុយដែលគេឲ្យតម្លៃនេះជាមានតម្លៃពីស្អីអញ្ចឹងហើយដែលថាទូទៅចឹងអ្នកទាំងអស់គ្នាអត់មានដឹងថាលុយកដាស់លុយប្រចាំប្រទេសអ្នកមួយហ្នឹងមានតម្លៃចេញមកពីស្អីមានតម្លៃចេញមកពីមនុស្សព្រោះតែធនាគារដែលគេអ្នកកាន់កាប់ហ្នឹងដែលគេអ្នកមានសិទ្ធិផ្ដិតលុយចេញថ្មីមកថាអ្នកដែលថារដ្ឋអ្នកមួយចឹងគេនឹងមើលទៅ economics គេមើលថា
អាលុយដូចថាប្រចាំឆ្នាំមួយឆ្នាំចឹងគេកំណត់មានលុយប្រមាណហើយអឺមួយឆ្នាំចឹងទៅហើយដល់ចឹងទៅអឺគេថា the flow of economy the money where does it come from and also who created money who can print money the govern of the central banking system រដ្ឋអ្នកមួយមានធនាគារបញ្ចាំប្រទេសប្រចាំស្រុកចឹងតែវាមានទាំងសងខាងមានមួយនៅក្នុងគេហៅpublic ហើយមួយទៀតគេហៅថាprivate public and private វាមានទាំងសងខាងប៉ុន្តែprivate part ហ្នឹងខាងសម្ងាត់ហ្នឹងយើងអត់ដឹងទេហើយដែលយើងមិនដឹងហ្នឹងហើយបើយើងនៅក្នុងថ្ងៃនេះហ្នឹងយើងដឹងថាអ្វីថាយើងលុយដែលយើងបង្កើតចេញមកឡើងចុះដែលមានតម្លៃហ្នឹងវាតម្លៃចេញពីមនុស្សប៉ុន្តែដែលអត់ដឹងតែយើងមិនដឹងលុយហ្នឹងវាមានតម្លៃមិនហើយសួរទៅខ្ញុំមានសួរដែរទៅក្រៅសួរគេថាឥឡូវនេះលុយដុល្លារនេះមានតម្លៃចេញពីស្អីអ្នកខ្លះឆ្លើយមិនកើតគេអត់ដឹងថាគេឲ្យតម្លៃបានថាធនាគារឲ្យតម្លៃធនាគារឲ្យតម្លៃចេញមកពីណាមានតម្លៃចេញពីមនុស្សធនាគារដែលថាខាងអ្នកកាន់កាប់ធនាគារហ្នឹងគេនឹងអាចផ្ដិតបានផ្ដិតលុយនឹងបានបើផ្ដិតច្រើនពេកធ្វើឲ្យលុយនោះចុះថោកលុយកដាស់នឹងចុះថោកដល់អញ្ចឹងហើយឥឡូវយើង compare មើលទៅយើងពិចារណាមើលថាលុយកដាស់មួយជាលុយ crypto មួយ cryptocurrency ហ្នឹងវាមានតម្លៃស្អីគេអូខេហើយវាមានច្រើនប៉ុណ្ណាហើយអ្វីធ្វើឲ្យវាឡើងថ្លៃអូខេលុយដុល្លារដែលនៅក្នុង public market ហ្នឹងដែលនៅវាកើតចេញមកពីមនុស្សដែលឲ្យតម្លៃហើយដែលថាពីមុនមកលុយហ្នឹងវាមានតម្លៃពាក់ព័ន្ធជាមួយមាសដល់ពេលធនាគារដែលកាន់កាប់លុយហ្នឹងពោះធនាគារនេះដែលគេហៅថា central banking system ហ្នឹងអូខេ the central banking system is all about controlling the fiat, controlling the printing. They have the ability to print, but if you print too much money, you cause inflation. It's all about supply and demand and all the value generated from the people. In this case, the dollar is derived or created, controlled by the banking system, the Fed, the central banking system. And it's not federal bank, okay? It's not the federal government. It's a private entity, meaning it's a corporation. It's not government, okay? They just branded or គេហៅថាធនាគារដែលកាន់កាប់ធំហ្នឹងមិនមែនបោះរដ្ឋទេជាបោះក្រុមហ៊ុនមួយក្រុមហ៊ុន private អូខេដូចជាសមាគម TBC ចឹង compare the same thing okay it's private the community the TBC Kringle is a private currency private cryptocurrency it's not public versus the dollars is a public it's a public currency which is value based generated backed by gold before and now it's not it's just we are going back to gold based gold backed dollars okay តទៅមុខទៀតហ្នឹងលុយដុល្លារហ្នឹង
គឺជានឹងគេថា back ហ្នឹងគេថាយកតម្លៃមាសចងនឹងចង់ជាមួយលុយក្រដាស់ដុល្លារហ្នឹងប៉ុន្តែឥឡូវនេះធានាធិបតីTrump ហ្នឹងគាត់នឹងចេញមកប្រាប់បំថាលុយហ្នឹងដុល្លារហ្នឹងគេនឹងយកតម្លៃចងនឹងតម្លៃមាសគឺថាយើងមាន$1អញ្ចឹងយើងអាចយកទៅដូរមាសនឹងបានជាមួយនឹងធនាគារដែលថាធនាគារថ្មីគេនឹងធនាគាររបស់រដ្ឋនឹងមកមិនមែនថាធនាគាររបស់ក្រុមហ៊ុននេះព្រោះឥឡូវនេះគេនឹងបិទសិទ្ធិក្រុមហ៊ុនដែលថាគេហៅ Federal Banking ធនាគារដែលថាក្រុមហ៊ុនមួយកាន់អញ្ចឹងអូខេអញ្ចឹងហើយមិនថាលុយពីរហ្នឹងវាមានតម្លៃចេញមកពីស្អីតើអ្នកណាគេចាយយ៉ាងម៉េចព្រោះឥឡូវបើយើងយកលុយរៀលមកពីស្រុកខ្មែរយកមកចាយលុយនៅស្រុកអាមេរិកបានអត់បានទេព្រោះហេតុអ្វីព្រោះគេមិនបើកសិទ្ធឲ្យចាយលុយនឹងដល់បើយើងចង់ចាយយើងត្រូវតែដូរមុននឹងចុះចេញពីកប៉ាល់ហោះហ្នឹងយើងត្រូវដូរលុយចេញដូរលុយខ្មែរយកដូរលុយជាអាកាំងអញ្ចឹងហើយតម្លៃវាខុសគ្នាអញ្ចឹងទៀតលុយខ្មែរនឹងមួយគេថាឥឡូវនេះដែលមានលុយដុល្លារហ្នឹងវាមានតម្លៃបានតម្លៃវាមានគេថា$1យើងអាចដូរជាលុយខ្មែរវិញបាន4000រៀលតើយើងបើយើងយកលុយខ្មែរមកចាយនៅអាមេរិកបានអត់បានទេគេមិនឲ្យគេមិនមានសិទ្ធឲ្យសិទ្ធយើងយកលុយផ្សេងមកចាយតោះតែយើងដូរលុយចេញមកប្រទេសអាមេរិកបានដូរជាលុយដុល្លារមកចាយបានហើយលុយដែលថានៅក្នុងស្រុកខ្មែរហ្នឹងហេតុអ្វីបានយកអាចយកលុយប្រទេសក្រៅទៅចាយបានឥឡូវយើងពិចារណាមកអ្នកណាគេអ្នកកាន់កាប់ធនាគារដែលថានឹងយកលុយនឹងមកចាយអូខេឥឡូវនេះដែលថាខ្ញុំនៅក្នុងblog នេះខ្ញុំនឹងចង់ណែនាំប្រាប់ថាវីដេអូនិយាយអំពីលុយកើតចេញមកពីណាហើយមានតម្លៃយ៉ាងម៉េចនេះវានៅក្នុងblog ទិញថ្មីពីថ្ងៃមុននេះគេថាណែនាំឲ្យយល់ដឹងថាលុយចេញមកពីកើតយ៉ាងម៉េចអូខេហើយអ្នកណាគេនឹងកាន់កាប់លុយហ្នឹងហើយអ្នកណាគេនឹងមានសិទ្ធិផ្តិតលុយនឹងចេញមកឲ្យប្រជាជនទៅចាយព្រោះវីដេអូនេះ Today what is the fiat currency អូខេនៅក្នុងនេះវាមានមក20មិនិត21មិនិតតើអ្នកទាំងអស់គ្នានឹងបើកមើលហើយនឹងយល់ដឹងអំពីថាលុយនេះកើតចេញមក Henry Ford once said, "It is well enough that the people of the nation do not understand our banking and monetary system. For if they did, I believe there would be a revolution before tomorrow morning." I quote this because it encapsulates the fact that the contents of this video may be unsettling compared to the videos that I normally make. I still feel compelled to make this video because I've been exploring the financial world for the last 4 years and it's definitely given me a more complete view of the world. I want to share some of what I've come across with you guys. I'm also going to do a video about cryptocurrencies like Bitcoin in the future. And to understand why Bitcoin and other cryptocurrencies may continue to rise, it's critical that you understand the contents of this video. I hope that you find this topic interesting and that it inspires you to do your own research afterwards. Now, with that said, let's begin. So who controls all of our money? It's a simple question. We all know that you and I don't control it,
Our employees don't control it. The companies that they work for don't control it. So who does? Where does it even come from in the first place? I'll give you a hint. Money does not come from the government. It's a seemingly obvious question that's never asked or taught in school for some reason. Unfortunately, most people's lives are basically dedicated to money. It's all people ever worry about or talk about. We go to school to learn basically how to go to university, to learn the skills to get a good job, so that we can trade hours of our lives, all for this thing called money. So why wouldn't you want to know where money comes from and who issues it? Today, in this very special video, you're about to find out the answers to the question of who controls all of our money. People today can tell something isn't quite right with our financial system, but they just can't put their finger on it. Some people think it's the failure of government. Others think that it's the failure of capitalism itself. This video should clarify a few things. The year is 1694, and England had just suffered through 50 years of war. Exhausted, the English government needed loans to fund their political means. Brainchild of Scottish banker William Paterson, it was decided that a privately owned bank that could issue the money to the government out of thin air was to be the solution. This was the very first modern central banking system in the world. Central banking is more influential than laws, governments, and politicians, but strangely not the focus of the general public. Fast forward to the early 20th century, and after 2 failed attempts, a group of bankers wanted to put a central bank in the United States of America. It was December of 1910, and Senator Nelson Aldrich boarded a private train car in New York with 6 others. The 6 were not to be spotted by any news reporters to avoid questions. Their destination? Jekyll Island off the coast of Georgia. The meeting went for 9 days, and from that, they created the Federal Reserve System. This is all documented and a matter of public record. Some of them went on to write about the meetings in their personal biographies. Here's a quote from Frank Vanderlip, president of the National City Bank of New York, February 9th, 1935, in the Saturday Evening Post. I was as secretive, indeed as furtive as any conspirator. Discovery we knew simply must not happen, or else all our time and effort would be wasted. If it were to be exposed that our particular group had got together and written a banking bill, that bill would have no chance whatever of passage by Congress. The 6 men that Nelson Aldrich brought together included the head of banks, branches of government, such as the Treasury, and some of the richest people on earth at the time. To give you an idea of how rich they were, in 1910, these 6 men represented a quarter of the world's worth. The bankers told the American public that the purpose of the system was to stabilize the economy and to stop the grip of the Wall Street banks over America. The problem was, the guys that wrote the bill were the very same people they said they'd stop. If they succeeded, it will give a small group of men the ability to create money from nothing and loan it to the American government with interest. So why was it done in secret? Because the American people didn't want a central bank. Back then, unlike today, people knew what central banks were and understood them very well. Everywhere a central bank went, there'll be wealth inequality, wild swings between economic booms and busts, and after each bust, those at the top of society mysteriously came out richer while everyone else got poorer. Europe was the running example of this at the time. The Federal Reserve was originally drafted as the Aldrich Bill, but when it came into Congress, they recognized Senator Aldrich's name and smelt a rat. The bankers needed better cover. They decided to send 2 millionaire friends to carry the bill to quell the suspicions of Congress and renamed it the Federal Reserve Act. Next, in a textbook lesson of deceit, the bankers set out to fool the American people through disinformation. In the newspapers of the day, the bankers screamed and protested against the new Federal Reserve Bill. So again, this is how it's all started. The money system, the controlling 1%, the cartel, the Federal Reserve Bill. Again, it's not the federal government. It's a Federal Reserve. It's a private where they created money, print money, and give it to the government and charge interest on those currency, on those money that they
give to the government ចឹងហើយមិនថាតែពីដើមមកដែលធនាគារមានgroup ដែលថាពួកអ្នកមានមួយ group ហ្នឹងគេនឹងរួមចូលគ្នា6នាក់ដែលបង្កើតធនាគារពិភពលោកហ្នឹង central banking system ហ្នឹងគេនឹងបង្កើតលុយមិនមែនគេនឹងជារដ្ឋដែលអ្នកលុយហ្នឹងមិនមែនរបស់រដ្ឋទេរបស់ដែលថាធនាគារដែលថាគេបង្កើតហ្នឹងហើយដែលគេបង្កើតផ្ដិតលុយហ្នឹងមកគេនឹងឲ្យទៅរដ្ឋហើយរដ្ឋយកការប្រាក់ចេញពីរដ្ឋទៅទៀតប៉ុន្តែគេយកឈ្មោះរដ្ឋចឹងហើយបានថាគេនិយាយថាគេបោកប្រជាជនតែប្រជាជនចេះតែជឿអ្នកខ្លះអត់ដឹងថា Federal Reserve នឹងជារដ្ឋមិនមែនរដ្ឋទេជារបស់ក្រុមហ៊ុនមួយ private corporation ចឹងហើយបានយើងនឹងឲ្យយល់ដឹងថាលុយនេះកើតជាមកយ៉ាងម៉េចមានតម្លៃយ៉ាងម៉េចហើយអ្នកដែលថាគេនឹងដែលចេះតែផ្ដិតលុយថ្មីចេញមកឲ្យបានច្រើនហ្នឹងធ្វើឲ្យលុយហ្នឹងចុះថោកហើយលុយហ្នឹងដែលចេញមកហ្នឹងសប្តាហ៍នេះដែលថាគេយកกระดาษកណើតកើតយើងហ្នឹងយកទៅកាន់បង្កើតលុយហើយបើយើងនៅអាមេរិកហ្នឹងបើយើងសញ្ញេដូចថាសញ្ញេ check សញ្ញេស្អីសញ្ញេឈ្មោះហ្នឹងដែលថាឈ្មោះយើងសញ្ញេហ្នឹងគេនឹងដកលុយចេញពីឈ្មោះដែលយើងសញ្ញេឲ្យហ្នឹងគេយកឈ្មោះហ្នឹងទៅដកលុយហ្នឹងបង្កើតចេញមក corporation ហ្នឹងយើងតើយល់ដឹងតើលុយបង្កើតចេញមកពីយ៉ាងម៉េចហើយអ្នកណាគេកាន់កាប់លុយហ្នឹងចឹងហើយមិនថាតែជាមួយក្នុងសមាគម TBC នេះលុយដែលថាមានតម្លៃ TBC Kringle នេះវាមានតម្លៃចេញមកពីយ៉ាងម៉េចហើយហេតុអ្វីបានសមាគម TBC នេះកើតចេញមកសមាគម TBC នេះកើតចេញមកនេះចង់បំបត្តិក្រីក្រក្នុងពិភពលោកដែលថាពួកអ្នកមានសប្តាហ៍នេះមានជាសានមានហើយគេនឹងគេមិនចង់ឲ្យយើងនឹងមានរស់នៅទូធាយទេប៉ុន្តែតែសមាគម TBC នេះបង្កើតចេញមកឲ្យប្រជាជនដឹងឲ្យច្រើនឲ្យយកលុយ TBC ទៅចាយហើយណាមួយទៀតឲ្យប្រជាជនចូលសមាគម TBC នេះនឹងធ្វើឲ្យលុយ TBC នេះមានតម្លៃធំព្រោះដែលថាជីវិតអ្នកមួយហ្នឹងជាមានតម្លៃធំជាងស្អីទៅទៀតអញ្ចឹងហើយបានថាបើសមាជិកចូលមកថ្មីបង15ចាំឆ្នាំហ្នឹងធ្វើឲ្យលុយ TBC នេះឡើងតម្លៃប្រជាជនសមាជិកដែលថាចូលថ្មីមកបង15ចាំឆ្នាំហ្នឹងនៅក្នុងសមាគម TBC នេះនឹងបន្ថែមមាសមួយគ្រាប់ដែលមានតម្លៃដល់តែមួយគ្រាប់ហ្នឹងវាមាន2និយាយថាឥឡូវបើយើងរាប់ជាយកនឹងស្មើតម្លៃជា$2.55មាសមួយគ្រាប់ហ្នឹងអញ្ចឹងហើយបានថាសមាជិកចូលមកនឹងបន្ថែមធ្វើឲ្យលុយហ្នឹងវាឡើងតម្លៃថ្លៃក្នុងកាក់ TBC មួយហ្នឹងវាមានតម្លៃដល់តែ$8 លានអាហ្នឹងបើនិយាយជាដុល្លារអូខេហើយបើនិយាយជាមាសវិញយើងគុណមើលទៅមាសមួយគ្រាប់វាមានដល់តែ$2.50ចឹងទៅយើងយក$2.50ហ្នឹងអូខេយក$2.50ហ្នឹងគុណទៅនឹង8លានហ្នឹងឃើញបានប្រមាណដល់ចែកវិញមានតម្លៃច្រើនណាស់
អូខេចឹងហើយបានថាអ្វីដែលនៅក្នុងសមាគមTBC នេះវាមានបង្កើតចេញមកតែថាជាជននៅក្នុងមួយផែនដីហ្នឹងវាមានប្រមាណអ្នកគេថា 7.5 billion ហើយដែលអ្នកធ្វើការហ្នឹងមានតែ4 billion អ្នកទេដែលអ្នកធ្វើការហ្នឹងហើយយើងហ្នឹងត្រូវណែនាំឲ្យអ្នកធ្វើការហ្នឹងចូលមករួមជាមួយសមាគម TBC នេះហើយដែលថាចង់ឲ្យប្រជាជនដែលទាំងអស់ក្នុងផែនដីហ្នឹងនឹងជួយបំបត្តិក្រីក្រមកពិភពលោកហ្នឹងអូខេហើយដែលក្នុងសមាគម TBC នេះនឹងចង់ឲ្យមានចម្រើន1 billion millionaire ថាអ្នកមានហ្នឹងហើយតែចង់ឲ្យអ្នកនៅក្នុងសមាគម TBC នេះមាន1 million TBC billionaire ដល់តែបើរកគ្រប់កំណត់ហ្នឹងហើយនឹងអាចដកលុយចេញពីក្នុងកាបូប admin ព្រោះអាលុយ TBC នេះវាមាននៅក្នុងកាបូប admin រួចហើយយើងគ្រាន់តែឲ្យសមាជិកចូលមកណែនាំឲ្យដឹងចូលមកក្នុងសមាគម TBC នឹងដកលុយពី admin ព្រោះ admin ហ្នឹងគ្រាន់តែកាន់កាប់ដែលថាកាបូបទុកលុយឯងមិនមែន admin ហ្នឹងចង់រកមានបានខ្លួនឯងទេអូខេ alright អញ្ចឹងហើយបានថាឥឡូវនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងដល់រយៈម៉ោងពេលហើយដល់តែខ្ញុំចង់និយាយជម្រាបប្រាប់ប៉ុណ្ណឹងសិនអំពីលុយកើតចេញមកពីយ៉ាងម៉េចឥឡូវនេះSuman, thank you for joining me. And anybody else, if you have any question, please do type them in all cap. And also, we're going to end this broadcast. And going forward, if you have any questions or if you have not subscribed to my channel, please do subscribe to the channel and also hit the bell. Once I go live, you'll be notified. នឹងហើយបើថាបើអ្នកមិនទាន់បាន subscribe ចូលក្នុងប៉ុស្តិ៍ខ្ញុំទេសូម subscribe ទៅហើយចុចអាកណ្ដឹងពេលខ្ញុំចេញមកផ្សាយបានជួបគ្នាចូលរួមជាមួយខ្ញុំហើយណាមួយទៀតដែលក្នុងចំណងជើងផ្សាយថ្ងៃនេះនិយាយអំពីលុយអ្វីថាមានតម្លៃពីយ៉ាងម៉េចហើយយើង compare មើលទៅលុយពីលុយដុល្លារលុយកណ្ដាស់ជាលុយនឹង cryptocurrency យើងតើតែយល់ហើយបើយើងមិនចេះដឹងមិនយល់ទេយើងត្រូវទៅរៀនទៅរកចូល search មើលទៅក្នុង YouTube ក្នុង online ហ្នឹងយើងពិចារណាមើលយកចិត្តទុកដាក់ទៅរៀនឲ្យដឹងថាតទៅមុខទៀតយើងនឹងគេនឹងឈប់ចាយលុយកណ្ដាស់គេនឹងចាយលុយខ្សែភ្លើងលុយ cell phone លុយ telephone ហើយលុយcryptocurrency វាមានពីរវាមាន private មាន public របស់ TBC community is a private ហើយ Bitcoin វា public វា decentralized decentralized ហ្នឹងវាថាមិនមែនមានអ្នកណាគេកាន់កាប់មួយទេថាវារួមគ្នាទាំងអស់ចឹង decentralized coin decentralized cryptocurrency ប៉ុន្តែTBC យើងនេះវា centralized វាមានម្នាក់នៅកាន់កាប់ម្នាក់ដែលថាមានពួកមកពួកចឹងមកក្រុមចឹងមានក្រុមមួយដែលមកកាន់កាប់ក្នុងសមាគម TBC ហ្នឹងជា admin នៅកាន់កាប់លុយ TBC ហ្នឹងប៉ុន្តែបើ decentralized ហ្នឹងវាមានអត់មានអ្នកណាគេកាន់កាប់ទេព្រោះដែលគេបង្កើតចេញមកគេថាឥឡូវដូចជា cryptocurrency Bitcoin នេះវាបង្កើតមក21លាន16លានវាចេញរួចមកហើយនៅតែ7លានទៀតទេចឹងហើយប៉ុន្តែគេនឹងអាចទៅថាធ្វើឲ្យឡើងចុះគេគ្រាន់តែផ្សាយនិយាយបឆោតយើងធ្វើឲ្យចុះឯណាបឆោតនិយាយ
ផ្សាយទៅថាលុយ Bitcoin មានតម្លៃចាស់ចេះទៅធ្វើឲ្យឡើងបើថាលុយគេនិយាយបញ្ឆោតយើងគេចង់បោកយើងគេធ្វើឲ្យតម្លៃចុះគេក៏នឹងចេញមកផ្សាយក្នុង TV ក្នុង online ហ្នឹងធ្វើឲ្យតម្លៃនឹងចុះអញ្ចឹងទៅវាដូចជាដូចថាអាហ្នឹងដូចថាដូចយើងលេងលបែងអញ្ចឹងណាប៉ុន្តែគិតមើលទៅលបែងអ្នកណាគេឈ្នះមានតែឃ្លាំងឈ្នះអូខេឥឡូវនឹងសូមអរគុណសូមជម្រាបលាគ្នាហើយសូមជួបគ្នាថ្ងៃក្រោយទៀតអូខេអរគុណបាយបាយ